ងៃសម្រាប់បានចូលមកដល់ថ្ងៃនេះប្រេងនឹងមិត្តបាននាំគ្នាទៅលេងនៅវាលស្រែអាយ៉ាពួកយើងបានមកលេងវាលស្រែដល់ខៀវស្ងាត់ទៀតហើយមែនហើយប្រេងបរិយាកាសនៅទីនេះនៅតែស្រស់បំព្រងដដែលខ្យល់អាកាសបរិសុទ្ធដល់ហើយគ្នាពិតជាស្រស់ស្រាយមែនទែនណែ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 គ្នាយើងមើលនោះទៅនៅខាងនោះមានដងព្រែកទៀតផងគ្រាន់តែស្ដាប់ឮសំឡេងទឹកហូរខ្ញុំសែនរំភើបចិត្តអ្វីម្ល៉េះទេអាយ៉ាក្លិនស្រូវទុំក្លិនស្រូវទុំឡើងក្រអូប្រហើរតែម្ដងហើយជួយផងជួយខ្ញុំផងអើយជួយខ្ញុំផងជួយខ្ញុំផងណែគ្នាយើងខ្ញុំដូចជាឮសំឡេងមនុស្សស្រែកហៅឲ្យជួយប៉ាត់មែនហើយខ្ញុំក៏បានឮដែរដូចជាឮចេញមកពីខាងនោះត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 ោះយើងប្រញាប់ទៅមើលភ្លាមទៅឲ្យឆាប់ឡើងទៅឆាប់ទៅព្រេងនឹងមិត្តក៏រត់រកប្រភពសំឡេងពេលទៅដល់ពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងពួកគេបានឃើញក្មេងប្រុសម្នាក់ត្រូវបានពស់ថ្លាន់ពីក្បាលហុំព័ទ្ធជុំវិញចង់រត់ត្របាក់ក្មេងប្រុសនោះជួយផងជួយខ្ញុំផងជួយខ្ញុំផងបងបងសូមជួយខ្ញុំផងអើយពស់ថ្លាន់ធំណាស់មើលទៅវាចង់លេបក្មេងហើយធ្វើយ៉ាងម៉េចទៅអើយគួរឲ្យខ្លាចណាស់សម្លាញ់អើយខ្ញុំថាពួកយើងកុំចូលទៅចិត្តអីគួរតែរត់ទៅហៅអ្នកភូមិឲ្យមកជួយគេវិញទៅល្អជាងមិនកោតទេឥឡូវទៅរត់ទៅហៅអ្នកភូមិមកតម្រាំតែមកវិញពស់ថ្លាន់អាចនឹងលេបត្របាក់ក្មេងនេះបាត់ទៅហើយព្រីងបើអញ្ចឹងពួកយើងគិតជួយក្មេងនេះយ៉ាងម៉េចទៅពួកឲ្យមកនោះទៅនៅក្នុងថង់កណាត់ដែលក្មេងនោះស្ពាយមានពងពស់នៅក្នុងនោះប្រហែលមកពីគេទៅលួចយកពងពស់នោះហើយបានជាពស់តាមគេមកបែបនេះមែនហើយខ្ញុំឃើញហើយតែយ៉ាងណាក៏យើងត្រូវជួយក្មេងនេះដែរអញ្ចឹងយើងគិតជួយគេយ៉ាងម៉េចទៅជួយខ្ញុំផងពួកបងនៅឈរមើលដងកាទៀតពួកនេះវាលេបតបាក់ខ្ញុំឥឡូវហើយប្រញាប់ជួយខ្ញុំផងទៅណែបងប្រុសបងសួរឯងឯងបានលួចយកពងពស់មកមែនទេគឺប៉ាត់មែនហើយបងកុំអើសួរនំច្រើនអីជួយដេញពួកនេះចេញសិនទៅបើមិនដេញវាចេញទេវានឹងលេបតបាក់ពួកបងដែរហើយរួងនេះមកពីឯងមកពីឯងទៅលួចយកកូនរបស់គេតបគេតាមឯងមកបែបនេះឯងឆាប់ឲ្យពងពស់នោះទៅគេវិញទៅអត់ទេខ្ញុំពិបាកណាស់តម្រាំទៅយកវាមកបានខ្ញុំមិនឲ្យវាទេណែប៉ុនប្រុសឯងកំរឹងរុះពេកឆាប់ឲ្យពងពស់នោះទៅគេវិញទៅឯងលួចយកកូនរបស់គេមកឯងធ្វើខុសហើយណាអត់ទេធម្មតាទេវាជាចំណៃរបស់មនុស្សលោកស្រាប់ទៅហើយគ្រាន់តែខ្ញុំទៅយកពងពស់រឿងអីថាមិនបានវាមានប្រយោជន៍ចំពោះខ្ញុំខ្ញុំមិនអោយទេក្មេងអើយក្មេងឯងធ្វើបែបនេះមិនខ្លាចមានបាបកម្មមានពៀរវេរាទេឬបើឯងមិនព្រមឲ្យពងទៅពស់ថ្លាន់ទេវាមិនដោះលែងឯងទេអូយជួយផងជួយផងវារត់ខ្ញុំហើយអូយជួយផងខ្ញុំតបដង្ហើមណាខ្ញុំដកដង្ហើមមិនរួចទេអូយពស់ថ្លាន់ឲ្យលែងក្មេងនេះទៅកុំធ្វើបាបគេអីកុំធ្វើបាបគេណាប្អូនប្រុសឯងលែងពងពស់នោះទៅឆាប់លែងវាទៅអូយខ្ញុំហត់ណាស់ខ្ញុំត្រាំមិនបានទេអូយប្អូនប្រុសឯងឆាប់បោះចោលពងពស់នោះទៅចោលវាទៅអូយខ្ញុំត្រាំលែងបានហើយខ្ញុំលែងចង់បានហើយអ្នកណាចង់បានក៏យកវាទៅយកទៅនិយាយចប់ក្មេងប្រុសក៏បោះពងពស់នោះចេញទៅឆ្ងាយពស់ថ្លាន់ទាំងពីរក្បាលឃើញដូច្នោះក៏លែងក្មេងប្រុសហើយវាសំដៅទៅរកពងយ៉ាងលឿនអើយហត់ណាស់ហត់ខ្លាំងណាស់លោកអើយអឺខ្ញុំអរគុណបងបងហើយដែលបានមកជួយខ្ញុំបើខ្ញុំជឿសម្ដីពួកបងប្រុងបោះពងពស់នោះតាំងពីដំបូងខ្ញុំប្រហែលជាមិនត្រូវឈឺចាប់ថប់ដង្ហើមបែបនេះទេខ្ញុំខុសហើយ
ប្អូនប្រុសរឿងនេះគឺមកពីប្អូនលោភលន់ចង់បានរបស់គេគេរស់នៅតែគេប្អូនបាយជាទៅរំខានសេចក្តីសុខគេប្អូនត្រូវចាំថាយើងចង់បានសេចក្តីសុខសត្វក៏ចង់បានសុខចង់រស់ជួបជុំគ្នាដូចយើងដែរថ្ងៃមុខថ្ងៃក្រោយប្អូនកុំធ្វើអញ្ចឹងទៀតបាទបងខ្ញុំដឹងហើយហើយខ្ញុំសុំទោសខ្ញុំសន្យាថាខ្ញុំមិនធ្វើរឿងប្រេះផ្ដាសបែបនេះទៀតទេបានហើយបានហើយអឺនេះថ្ងៃត្រង់ហើយខ្ញុំថាពួកយើងប្រញាប់ត្រឡប់ទៅផ្ទះវិញទៅកុំឲ្យអ្នកផ្ទះចាំផ្លូវយើងល្អល្អតើយ៉ាងទៅអ្នកចង់បានសេចក្តីសុខអ្នកដតីក៏ប្រាថ្នាសេចក្តីសុខដូចអ្នកដែរដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមិនគួរទៅបំផ្លាញសេចក្តីសុខអ្នកដតីឡើយសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត